Ok, lần này dừng ở sắc xa bị thu bình to tiết. Ok, lần này nhâm lực thu bị thu drawing thu và dừng đây là không cam thì đập y là và dưỡng. Ok, drawing thu mình bên bậc hệt bỏ phía đó nế drawing thu. Ok, chân drawing thu dưỡng mình bên cuộc xóm nâng thu xem xanh đã miền đồ chìa pen. Ok, toàn chân nước không group bóp pen thì miền add extra point. Ok, toàn direct delete extra point. Ok, tại tôi đang ca và time chấm nói point ca đo. Ok, ca convert bị extra point nữa. Ok, bị lệ khả nạ trong chấm nói cái ở tới chia chấm nói cao. Ok, hay line segment. Ok, chẳng viên nó không drawing tool. Ok, toán chẳng tại tôi line yêu miền bậc phê chia AOC miền spiral. Ok, rectangular grid. Ok, polar grid nâng hai cơ chế bậc phê drawing tool. Ok, chẳng drawing tool yêu miền pan. Ok, tìm mối tìm bí miền line segment. Ok, tìm bấy miền rectangle. Ok, chẳng tại tôi rectangle pencil. Ok, perspective grid. Ok, toàn chân tầng ổn nó cứ nơi khốn và phép drawing tool toàn. Ok, chân nhóm xong bây giờ bị phần này drawing tool nó. Ok, nếu chỉ thu bọc vào dương nếu chỉ phần này rồi bỏ thu vào dương để dương thở vô đăng bị thu tầng ổn nó nằm bay nghi xua dương ăn quá từ lửa càng nghi bao dương nó. Ok, chân nhóm bây giờ bị drawing tool. Ok, chỉ được vốn ta to nâng drawing tool miền pen tool bao dương nhá. Ok, chẳng pen tool sản phẩm cũ nhá toán cũ riêng chạm riêng chạy pen máu. Ok, pen tool máu cũ riêng anh chẳng nó nhá. Ok, nâng cứ pen tool ta to ngờ add extra point tool nhá và sao dương cũ chia bọc chồng chẳng nhá hai dương chọn và time chúng nó lại như mùi chứ như cho tới việc và time chúng nó như ai ô time chúng nó bàn á và theo chúng nó bao giờ nó miền miền pram chúng nó ta dân trong và time chúng nó tiếp một mũi mũi tết nó không nặng chân dưỡng ai thích từ lơ từ lơ chúng nó là mũi là dân trong và cao chi chúng nó. Ok, toàn chân dưỡng cho hai với ban chúng nó như mùi nó. Ok, anh nắng kêu tẹt tôn là cả add extra point thu bao dương. Ok, chân như ai ta thu bao dương nặng. Ok, ok, chúng tôi thu delete extra point thu ta tôn dương trong đo chúng lịch point chúng lịch bao dương chúng lịch point là dương cu hai ưu tiêu ta dương cu hiện chẳng hiện lật bạch muối nó. Ok, chân dương trong đo chúng lịch nhỉ chúng lịch chọn nó ngại. Ok, chân dương còn là do delete extra point thu vô máu cho chóm chúng lịch đại dương thời chọn đo nắng về nó viên đo chụp lại nó mùi. Ok, toàn chụp bông thu convert extra point thu cứ chỉ thu mùi xung rạp convert ná ủ theo dương cư hiện chồng chân máu ná chồng hai dương chân thang chụp lại nếp viên miên hiện cây ngờ lẹ ná chân dương chân ở viên nó nghĩ cao chè ná chính như ai thả convert extra point thu dưỡng nằm vậy cho trừ được chủng lịch nó hay ô vì nó nằm vậy ai viết cầu nít cầu thì muốn viết miên được không bỏ nít được không bỏ vì hiện trường chủng lịch cài chứ nó ta bây dương pra pra ở convert extra point thu dưỡng máu dương cụ việc cho chọn chủng lịch point nó hay ô vì màu càng đàn máu viết trên riêng chẳng nó vì convert pk chủng nói chuyện lẽ một mà thoáng bình chỉ sai cáo. Ok, tốt anh đang dương ai pra pra convert extra thu nữa. Ok, trong pua thu tại tôn láng. Ok, nít thu dưỡng đây miên được non thu bao dưỡng nữa. Ok, nít chắc nằm bay dương chọn bán thì ai chọn được viên đường màu nữa. Ok, đôi cho vay đại dương mạng do bị mùi nó anh đang chặt tốn là nó
ហើយយើងមិញហ្នឹងយើងសិក្សាអំពីផែននេះផែនរបស់យើងអូខេឥឡូវខ្ញុំចុចយើងឲ្យដើម្បីឲ្យយើងឃើញពី2ស្គាល់ពី2របស់យើងនេះណាអញ្ចឹងផែន2របស់យើងនេះផែន2នេះ add extra point សម្រាប់បន្ថែមចំណុចអូខេនេះ2សម្រាប់ដកចំណុចហើយ2មួយនេះសម្រាប់ convert ពីចំណុចកែងចំណុច bot នឹងឲ្យទៅជាលក្ខណៈដូចខ្សែកោងតន់អូខេហើយចំពោះline 2របស់យើងនេះអូខេ segment 2នេះអូខេអញ្ចឹងវាយើងអាចគូសរៀងដូចជា structure អញ្ចឹងណាអូខេគូសរៀងដូច structure អញ្ចឹងមកយើងចុចទៅគូសរៀងដូចអញ្ចឹងអាហ្នឹងយើងអាចប្រើប្រាស់តទៅ line 2របស់យើងហ្នឹងណាអូខេចំពោះ arc 2របស់យើងនេះពេលយើងគូមកចេញជាបន្ទាត់ដែរតែបន្ទាត់យើងជាលក្ខណៈខ្សែកោងរៀងចេះណាអូខេអញ្ចឹងយើងអាចប្រើប្រាស់ tool ហ្នឹងដើម្បីគូរៀងអញ្ចឹងមកដើម្បីងាយស្រួលយើងពិបាកពត់នៃបន្ទាត់ tool line របស់យើងអូខេអញ្ចឹងយើងអាចប្រើប្រាស់ tool ARC បានអូខេតើចំពោះ tool មួយនេះដែលមានលក្ខណៈរៀងដូចគឺខ្យងណាអញ្ចឹង tool ហ្នឹង spiral tool គេហៅឈ្មោះថា spiral tool អូខេspiral tool នោះពេលដែលយើងចុចទៅឲ្យគូសទៅវារៀងដូចលេខ1អញ្ចឹងហៅគូសខ្យងអញ្ចឹងអូខេអញ្ចឹងតើតើត້ອງ object យើងចង់បង្កើត object ណាមួយដែលមានរៀងអញ្ចឹងយើងអាចប្រើប្រាស់ spiral tool របស់យើងណាដើម្បីគូសរៀងវាអញ្ចឹងណាអូខេតើពេលយើងចុចទៅគូសឲ្យវាចេញធម្មតាណាអូខេងាយស្រួលមួយទៀត tool rectangular grid tool របស់យើងអូខេនេះtool នេះសម្រាប់គូលក្ខណៈជាបន្ទាត់ដែលមានកាឡាអូខេតួនបើមិនតែយើងចង់បែងចែកចេញគូជាកាឡាស្អីមួយទៅលើ object យើងប្រើប្រាស់ line ច្រើនដើម្បីទួតស៊ីគ្នាអញ្ចឹងយើងអាចប្រើប្រាស់ rectangular grid tool របស់យើងដើម្បីគូបង្កើតជាបន្ទាត់អូខេតួនโอเคจึงยังอาจปรับปรับ tool นึงนะจมปวง tool polar grid tool របស់យើងនេះដែលមានរៀងថាជាលក្ខណៈដូចជាវកពីងពីងណាចឹងយើងអាចគូប្រើប្រាស់ tool នឹងមកដើម្បីចង់បានរៀងអញ្ចឹងណាជាលក្ខណៈមូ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 ឲ្យកាត់ខ្វែងជាបន្ទាត់ចំណុចអីច្រើនជាចំណុចអីយើងអាចគូទៅលើ polar grid tool របស់យើងអូខេតោះហើយខ្ញុំនឹងបញ្ចូលយើងពីការអនុវត្តទៅមុខទៀតតែគាត់ថាខ្ញុំចង់បញ្ចូលយើងឲ្យស្គាល់ពីប្រភេទ tool ទាំងអស់នេះនៅក្នុងកម្មវិធី Adapt Illustrator របស់យើងអូខេចំពោះ rectangle tool របស់យើងអាចគូសជាប្រអប់ជ្រុងអូខេដែលនេះជ្រុងចាក់ពណ៌ឲ្យអញ្ចឹងមកអញ្ចឹងយើងអាចប្រើប្រាស់ rectangle tool របស់យើងតោះអូខេចំពោះធូយើងមួយនេះអូខេឥឡូវខ្ញុំបញ្ចូលយើងពីចាប់ដើម្បីឲ្យចូល rectangle tool របស់យើងអូខេនេះ rectangle tool របស់យើងអូខេចុចឲ្យជាប់ឲ្យអស់មកណាអូខេនេះគឺជា tool rectangle tool របស់យើងណាអូខេ round rectangle tool គឺជា tool មួយដែលស្តៀងដូចrectangle ដែរតែគ្រាន់តែចំណុចជ្រុងនៃកែងហ្នឹងវាលក្ខណៈអត់កែងទេវាយើងចំណុចយើងជាកោងត្រង់ចំណុចកែងណាអូខេអញ្ចឹងយើងអាចប្រើប្រាស់ tool ហ្នឹងពេលដែលយើងគូបង្កើតជា object មួយដែលមានរៀងអត់មានកែងនៅចំណុចជ្រុងទេយើងអាចប្រើប្រាស់ round rectangle tool របស់យើងនេះអូខេតោះនេះជារូបភាពដើម្បីយើងមើលយល់ពី tool របស់យើងណាអូខេសិក្សា tool បន្តចំពោះ tool ellipse tool របស់យើងអូខេនេះ ellipse tool អូខេចឹង tool ហ្នឹងគូលក្ខណៈជារង្វង់មូលជាលក្ខណៈពងក្រពើណាតោះចឹងឲ្យតែ object ដែលយើងចង់បង្កើតហ្នឹងយើងគូទៅរៀងជារង្វង់មូលឬក៏រៀងពងក្រពើអីយើងអាចប្រើប្រាស់
ellipse tool របស់យើងណាអូខេអញ្ចឹងជា tool មួយដែលងាយសម្រាប់យើងអនុវត្តអូខេយើងចូលប្រភេទ tool នេះមួយទៀតណា polygon tool អូខេនេះ polygon tool របស់យើងណាអូខេខ្ញុំអូវវាទៅគៀនបន្តិចដើម្បីឲ្យងាយយើងមើលឃើញអូខេโอเค tool នេះវាពេលដែលយើងគូសមកវាមានលក្ខណៈជ្រុងតែជ្រុងចំណុចជ្រុងរបស់វាមានច្រើនណាយើងអាចកំណត់ជ្រុងវាបានច្រើនពីនឹងទៅណាអូខេអញ្ចឹងយើងពេលដែលយើងគូសជាប្រអប់ដែលមានជ្រុងស្មើស្មើគ្នាអញ្ចឹងយើងអាចប្រើ polygon tool របស់យើងណាដើម្បីគូសតើអូខេតើតងនឹង star tool នេះ star tool របស់យើងមែនយើងសិក្សាពីPolygon tool របស់យើងឥឡូវយើងសិក្សាពី star tool star tool ដូចថាយើងចង់គូរចេញជាផ្កាយណាផ្កាយហ្នឹងមានចំណុចនៃផ្កាយរបស់វាហ្នឹងយើងចង់បានចំណុចរបស់វាប្រមាណចំណុចអីហ្នឹងយើងអាចកំណត់បានណានេះដូចនៅក្នុងរូបដែលយើងបានឃើញអូខេអញ្ចឹងតើតើនឹង object ដែលយើងបង្កើតរៀងអញ្ចឹងអូខេងាយយើងអាចប្រើប្រាស់ star tool របស់យើងអូខេតោះអូខេ tool មួយនេះតើតង player អូខេ player tool គឺជា tool មួយសម្រាប់បង្កើតលក្ខណៈតងដូចជាបើសិនតែយើងធ្លាប់យល់ពីកម្មវិធី Photoshop យើងប្រហែលជាដឹងណាដូច land fair យើងបង្កើត land fair យ៉ាងមានស្តៀង land fair ណាអូខេនៅក្នុង Photoshop ដែរតែនៅក្នុង Illustrator របស់យើងក៏មានដែរណាដើម្បីគូសទៅវាចេញណាជាលក្ខណៈ tool វិញតែនៅក្នុង Photoshop យើងវានៅក្នុង effect តាក់ទង land fair ណាជាងតាក់ទងការចង់គូសមកវាចេញជាពន្លឺអីអញ្ចឹងយើងអាចប្រើប្រាស់ដូចពន្លឺព្រះអាទិត្យអញ្ចឹងអូខេអញ្ចឹងយើងអាចប្រើប្រាស់fair tool ណាអូខេអូខេ tool មួយនេះដែរ pencil tool គឺជា tool មួយដែលនៅក្នុងចំណោម drawing tool របស់យើងអូខេ pencil tool គឺជា tool មួយសម្រាប់គូសដូចជាយើងថា pencil សម្រាប់គូសណាគូសខ្មៅដៃអញ្ចឹងគូសថាយើងគូសបានចំណុចចឹងហើយវាអត់ទាន់បានស្អាតទេយើងចង់គូសមួយទៀតយើងត្រូវដាក់ចំណុចហ្នឹងហើយយើងបន្ថែម add មកវានឹងចេញជារាងតាមអ្វីដែលយើងបានគូសនឹងគូសថ្មីនឹងណាអូខេតើអញ្ចឹងយើងអាចប្រើប្រាស់ដូចជារូបគីតានឹងមួយពេលយើងគូសទៅហើយកលក្ខកន្លែងនេះវាអត់ស្អាតអញ្ចឹងយើងចង់ឲ្យវាយើងប៉ោងបន្តិចអញ្ចឹងគ្រាន់តែយើងចុច pen tool របស់យើងនឹងឲ្យចំចំណុច point មួយហើយគូសវាមកកន្លែងកលក្ខអញ្ចឹងមកអូខេពេលនោះគីតាយើងវារៀងពេញអញ្ចឹងណាអូខេតើអញ្ចឹងយើងពេលណាយើងគូស object ផ្សេងដែលចង់តាក់តងបន្ថែមបន្ថយអីយើងអាចប្រើប្រាស់ pen tool យើងដើម្បីគូសទៅលើរូបរាងកែទម្រង់រាងឬ object ណាអូខេតើចំពោះ tool ខាងក្រោមនេះគេហៅថា smooth tool គឺជា tool មួយសម្រាប់គូសឲ្យ object របស់យើងឧទាហរណ៍ថា object យើងមានរាងកលាក់ហើយរាងជ្រុងណាពេលដែលយើងគូសទៅវានឹងលក្ខណៈជាត្រង់វាថាចង់ពលាអត់មានកលាក់វាខ្លាំងណាអូខេអញ្ចឹងលក្ខណៈជារបត់មួយដែលមានលក្ខណៈថ្មីបង្កើតថ្មីពីចាស់មកថ្មីវិញពេលដែលយើងប្រើប្រាស់ smooth tool យើងអូខេចំពោះ path eraser គឺជា tool មួយសម្រាប់ដុបទៅលើចំណុច point object របស់យើងណាតោះអញ្ចឹងយើងឲ្យយើងគូសរៀងអញ្ចឹងមកបង្កើតជា object មួយហើយយើងចង់លុបលើចំណុចណាមួយកាត់ផ្ដាច់ណាលុបត្រង់ចំណុច point នឹងមួយណាមួយយើងអាចយក eraser path tool តាក់ទងការគូស path តោះអូខេចំពោះperspective grid allo អូខេនេះអូខេខ្ញុំចុចទៅលើ tool ដើម្បីបង្ហាញយើងបន្តិចតើតើនឹងការ tool របស់យើងអូខេនេះមិញយើង pencil tool របស់យើងអញ្ចឹង tool របស់យើងនៅក្នុង
drawing tool យើង មាន ច្រើន ណា ច្រើន តិច ណា okay okay ឥឡូវ ខ្ញុំ go ទៅលើ នេះ ចំណុច តាក់ទង tool របស់ យើង okay okay អញ្ចឹង tool នេះ គឺ ជា tool មួយ ដែល យើង ប្រើប្រាស់ នៅ ក្នុង CF file តែ ខ្ញុំយកវាបញ្ចូលយើងដើម្បីយើងយកទៅលើ tool ណាទោះយើងចូលទៅកាន់ tool កម្មវិធី Elas របស់យើងនឹង CF file ឲ្យយើងទៅដល់យើងកលេចអាហ្នឹងយើងដឹងហើយណាព្រោះ tool នេះសម្រាប់ការជាអាគារអាគារហ្នឹងទីតាំងវាច្រើនចំណុចកែងកែងមួយណាចឹងយាយប្រាប្រាស់ហើយ tool នេះperspective selection នេះ tool នេះសម្រាប់ selector object ដើម្បីពិរួមទៅតាមរៀងរបស់នៃអាគាររបស់យើងណាអូខេតន់ដើម្បីយើងយល់ណាចង់ចំណុចហ្នឹងខ្ញុំចង់សូយើងឲ្យស្គាល់ពី tool ហើយអូខេឥឡូវយើងចូលចាប់តាមអនុវត្ត tool របស់យើងជាដំបូងខ្ញុំរបៀបនៃការគូស pen tool របស់យើងណាអូខេនេះ pen tool អូខេឥឡូវខ្ញុំបិទអានេះសិនអូខេ pen tool យើងថាយើងគូសជារឿងចំណុចណាមួយអញ្ចឹងធម្មតាពេលយើងគូសទៅវាជាប់ fill color fill ណាគូសរឿងណាមួយអញ្ចឹងមកណាហើយយើង select color selection tool វិញអូខេតបមកយើងដោះវាហើយចុចលើវាវិញអូខេពេលនោះវាឲ្យយើងអាចចាក់ fill color របស់វាបានឬក៏យើងអត់យក fill color ទេយើងយកតែ color តាក់ទង stroke របស់វាឧទាហរណ៍ stroke របស់វាពណ៌ខ្មៅណាអូខេហើយកំណត់ទំហំ stroke របស់វាប្រមាណអូខេអញ្ចឹងអាហ្នឹងគឺជា pen tool ដែលយើងគូសណាយើងគូសរៀងកោងណាមួយអូខេណានេះជា pen tool របស់យើងអូខេចង់យើងគូជារៀងរូបរាងទៅលើផ្នែកណាមួយយើងអាចយក pen tool ដើម្បីគូទៅលើរូបរាងស្អីមួយណាអូខេវាអាចបត់បែនអូខេយើងអាចទាញវាទៅតាមទម្រង់អូខេឧទាហរណ៍ចំណុចនេះអូខេអញ្ចឹងយើងអាចគូវាណាគូវាទៅជារៀងចំណុចបត់បែនអីអញ្ចឹងមកណាអានេះយើងអាចប្រើប្រាស់ pen tool អូខេឥឡូវខ្ញុំលុបវាចុច selection tool ដើម្បីចុចលុបវាអូខេឧទាហរណ៍ថារៀងយើងដាក់ចំណុចនឹងមួយអូខេតោះអញ្ចឹងយើងចង់ពត់វាតទៅទៀតអូខេអញ្ចឹងយើងអាចពត់វាចឹងមកណាអូខេរៀងចំអ្វីដែលយើងចង់គូសយើងអាចគូសវាមកណាហើយមកបញ្ចប់ទីតាំងចាប់ផ្ដើមមកវាវិញអូខេពេលយើងគូសហើយយើងអាចប្រើប្រាស់តាក់ទងយើង select ទៅលើ selection tool សិនអូខេហើយ select លើវាយើងអាចដាក់ color fill របស់វាណាអូខេហើយយើងអាចជ្រើសរើសប្រភេទ stroke របស់វា color របស់វាណាអូខេ stroke របស់វានេះ stroke របស់វាអញ្ចឹងយើងអាចប្រើប្រាស់ pen tool ដើម្បីគូសរៀងណាមួយណារៀងអ្វីមួយអូខេឧទាហរណ៍ថារៀងហ្នឹងឥឡូវវាមានចំណុចនេះមួយខ្ញុំចង់បន្ថែមចំណុចក្រោយនេះមួយទៀតអញ្ចឹងខ្ញុំត្រូវការប្រើប្រាស់ tool មួយទៀតដើម្បីជំនួយអញ្ចឹង tool នៅក្នុងចំណោម pen tool ដែរគឺ add extra point tool ដើម្បីបានចំណុចនេះមួយអូខេចំណុចបន្ថែមនឹងមួយហើយខ្ញុំចង់ពត់វាណាខ្ញុំចុចយើងអាចប្រើប្រាស់ shortcut key control ឲ្យជាប់យើងអាចគូសរៀងអញ្ចឹងមកណាអូខេពត់វាណាអូខេទៅតាមរៀងអូខេនេះក៏យើងអាចចុចឲ្យជាប់អញ្ចឹងមកគូសរៀងវាចង់បានរៀងវាមិនខ្មិចអូខេតោះអូខេអញ្ចឹងបើសិនតែយើងចង់បន្ថែមចំណុចអីយើងអាចចុចទៅលើបន្ថែម i add ចំណុចវាបានទៅលើតទៅការគូសផាតអូខេ
ចឹងចង់បន្ថែមចំណុចណាមួយយើងអាចប្រើប្រាស់ extra point to ណាអូខេចំពោះ to delete extra point to តើតើងថាចំណុចខ្ញុំបង្កើតបានច្រើនចំណុចជួនកាលចំណុចហ្នឹងខ្ញុំវាអត់រៀងរបស់វាខ្ញុំអត់ចង់បានអញ្ចឹងខ្ញុំចង់ដកចំណុចហ្នឹងមួយអូខេចុចវាជាប់ហើយវាដកអូខេអូខេបើស្អីយើងចុចអត់ចំរបស់វាទេវាចេញទាំងនេះមួយសួរយើងណាសូមដល់ទៀតឬអត់ណាអូខេចឹងយើងចុចឲ្យចំចំណុច point របស់វាទើបវាអាចដកចំណុចវាចំណុច point ហ្នឹងបានអូខេឃើញទេអូខេតើតង to នេះមួយ convert extra point to អូខេខ្ញុំចុចវាកន្លែងចំណុចកែងឧទាហរណ៍ថាកន្លែងនេះវាចំណុចរបត់របស់វាណាតែខ្ញុំចង់បានរៀងអញ្ចឹងទេខ្ញុំចង់ឲ្យវារៀងដូចខ្សែកោងរៀងតិចខ្ញុំមកចុចវាអូខេចុចឲ្យជាប់ណាហើយអូសវាមកចុចចុចឲ្យអូសវាអញ្ចឹងវាអាចរៀងអញ្ចឹងណាអូខេតោះអូខេខ្ញុំអាចចាប់វាណាអញ្ចឹងតើតងចំណុចណាមួយយើងអាចចង់បន្ថែមបន្ថយវាយើងអាចចុចឲ្យជាប់អូសវាមកណាវាអាច convert ពីចំណុចប្របតរបស់យើងអូខេឲ្យទៅជារៀងលក្ខណៈដូចកោងកោងណាអូខេឧទាហរណ៍ចំណុចនេះតោះអូខេរៀងអញ្ចឹងណាអញ្ចឹងក្នុង pen tool របស់យើងយល់ហើយណាពីការគូស pen យើងគូសដូចបីអញ្ចឹងយើងគូសរៀងគូសវារូបអេណាមួយផ្នែកណាមួយយើងអាចគូសវាហើយយើងអាចបន្ថែមចំណុចអូខេយើងអាចដកចំណុចយើងអាច convert ពីចំណុចត្រង់កែងកែងឲ្យទៅជាលក្ខណៈណាមួយដែលយើងចង់បានអូខេអូខេឥឡូវយើងចូល tool មួយទៀតដែលនៅក្នុងចំណោម drawing tool របស់យើងដែរណាអូខេអញ្ចឹងតើតើនឹង line tool របស់យើងនេះណាអូខេអូខេឥឡូវខ្ញុំចុច line tool អូខេហើយខ្ញុំចុចជាប់អូវាមកអូខេនេះគឺជា line tool របស់យើងចឹងតើតើយើងគូសរៀងជាបន្ទាត់អូខេអញ្ចឹងមកណាឥឡូវខ្ញុំចុច selection tool ខ្ញុំលុបវាចោលអូខេខ្ញុំចុច delete ដើម្បីលុបអូខេអញ្ចឹងបើសិនខ្ញុំចង់គូសវាជារៀង structure អីចឹងមួយណាអូខេយកគូសវាមកណាអូខេគូសចុចប្រើ line tool របស់យើងណាអូខេខ្ញុំវាអាចគូសរៀងអញ្ចឹងហើយខ្ញុំប្រើប្រាស់ select អូខេ select មកជំនួយព្រោះថា tool មួយមិនអាចប្រើប្រាស់ tool តែឯងបានទេណាអូខេហើយខ្ញុំចង់បន្ថែមចំណុចនេះខ្ញុំចុច C ហើយជាប់ select លើនេះណាអញ្ចឹងខ្ញុំក្រុមរបស់វាមួយអូខេអញ្ចឹងខ្ញុំក្រុមបានចំណុចនេះមួយអូខេហ្នឹងអញ្ចឹងខ្ញុំថាចង់គូសវារៀងអញ្ចឹងអូខេឥឡូវខ្ញុំដកចំណុចនេះចង់អានក្រុមរបស់វិញយើងអាចមកស្ដាំយកពាក្យថាអានក្រុមណាដើម្បីបំបែកក្រុមរបស់វាណាអូខេវាខ្ញុំចង់បង្កើតក្រុមវិញយើង select វាមកអូខេណាហើយខ្ញុំក្រុមតែខ្ញុំដកបន្ទាត់មួយវែងនេះចេញណាអូខេមកស្ដាំខ្ញុំយកក្រុមអូខេតោះអញ្ចឹងតកតងការបង្កើតក្រុមនេះយើងអាច select លើវាហើយ select លើផ្នែក object មួយមួយហើយយើងមកស្ដាំយកក្រុមណាឬក៏យើងអាចប្រើប្រាស់ shortcut key គឺ control G ណាអូខេអញ្ចឹងបើសិនខ្ញុំចង់ដាក់វាមកខាងនេះមួយទៀតដើម្បីមានលក្ខណៈដូចគ្នាអញ្ចឹងខ្ញុំអាចយកមកស្ដាំយកពាក្យថា transform អូខេយករីផ្លេចអូខេហើយខ្ញុំយកលក្ខណៈ copy ណាខ្ញុំរីវីយូវាមកអូខេ copy អូខេតើមកខ្ញុំចុច tool នេះដើម្បីបំពេញអូខេអូខេ
okay. Chẳng vì dân trong khu chỉ hiện chẳng ná. Chẳng như ai prap ra line segment thu bao nhiêu ná. Ok toàn chẳng phương thu AOC thu tại tôn thu chỉ bật tuột đáy tay lạc nọ chỉ cộng sai cộng. Ok chẳng nhung cư viên chẳng ná. Ok ok riêng chân ấy với tại tôi như cả chỉ object môi là riêng chân như ai cầu viên mất. Ok cầu phải dùng chọn viên hay ô viên chân mất. Ok ok như gọi hồi mà kháng sven chân mất. Ok nâng ok ok chúng mình sẽ tạo tôn cụ chỉ lạc nạ cao cao chẳng nè chương ai pra pra AOC thu bò dường nè còn thu mùi tiện nè spare thu thu để mình hiện được cụ chọn nè. Ok chất viên mấy dường ai cụ vía riêng chẳng nè thu. Ok giờ hiện nào mới. Ok select thùng á riêng chẳng. Ok ok chẳng ta từng riêng được lạc nạ cụt chọn chẳng chứ ai rạp rác spare thu dưỡng nằm mấy cụt nữa ta tôn thu rectangular grid ta tôn ca và ca chi bật tuột ảnh chẳng. Ok chẳng như chạch viên mất cụ. Ok chẳng biết chẳng gì cả là nữa tốt. Ồ nhóm chong và giữa dương chong chẳng là ca sẽ là dân thù thuê dân sẽ là chẳng hai dân cụ nó cụ chẳng bàn trên chưa kể đi được kìa tại mùi tiết dưới ai cho click ở khi ở trong lớp tiền ad bọt vào dưới trên tiền nó tiền hai dưới ai cầm nó chùm nuôn rồi horizontal divider vào phía rồi có vertical divider vào phía nó dưới ai cầm nó vào phía viên tập tôn option để lưu thù vào dưới ủa thì dương cụ tới về miền trầm tuột thầm đá về chung với nhé về là hòa về làm mối pi bảy bốn trầm mối pi bảy bốn trầm nhá chấn chấn grid bao nhiêu miền trầm trầm xem mà khi đặt tông hori số số thò bao nhiêu. Ok vertical bao nhiêu trầm trầm xem mà khi ủa thì là nhầm giờ này đọc nhầm. Ok khi okay nhé khi bị trên đọc như hòa mơ mũi phí bấy buôn pram phùm mũi phùm phơ phùm bấy phùm buôn đọc. Ok hay đi cứ pram mũi phí bấy buôn pram ní bao dưỡng. Ok ok chẳng nè nhóm cho click ở vị lưu vía hay click ở trong lưu vía hay việc trên chỉ option thu bao dưỡng dư dương ban cầm nọt chùm nguồn horizontal bao dưỡng. Ok pram ní là chua đây bà vertical cứ chua chỗ chứ nhưng còn nói biết đọc viên mà hành đọc nè chứ ở dương pra cực thu tập ơn được không ạ đi làm bao dưỡng đi kia tổng ơn dùng biết option thu đi kia. Ok chứng tệ tôn thu grid này ở nó nhưng cho việc chọn mà bị chảnh ha dưỡng chọn vô lên bảo vệ anh viên phẩm màn. Ok nè chứng dưỡng anh viên mà thả pram rồi. Ok chia ai kì khnát nà mùi ná xong thì mẹ anh chăng màu. Ok ok tới việc chạy nhìn nè bộ vải anh bao nhiêu để dưỡng màn vì ấy. Ok đi về ná nhầm đạp phèm hỏi về ná. Ok chân ơi thu tận on nó như anh cứu vì ấy hãy xử lấy vì đàm mây cầm nọt bàn. Ok tốt nhưng chạy lục vía sẵn nhưng chạy múa. Ok chân ca sắc xa bị thu dương tự vô bị tích nít này thu tặng ơ nâng ca select từ giờ thu. Ok thu tặng ơ nâng dưới ai cứu vía của bạn. Ok đi cờ dưới ai click dưới vía. Ok làm mấy vía chảnh á
យើងចុចវាមកឃើញទៅលើផ្ទាំង artboard យើងមកវាចេញផ្ទាំង option 2របស់យើងដើម្បីយើងបំពេញប្រវែងរបស់វាតាក់តង angle របស់វាដូចថាយកប្រមាណ0ធម្មតាអូខេចុះវាចេញមកអញ្ចឹងណាអូខេអញ្ចឹងយើងកំណត់ទូចពេកវាប្រវែងវាទូចអូខេតោះយើងចុច selection tool ពីដើមគូ line 1អញ្ចឹងយើងតែគូយើងអាចប្រើប្រាស់ shortcut key ជាមួយយើងអាចចុចសេះជាប់ជាងដើម្បីគូជាបន្តធំអូខេអូខេអូខេតោះជាងយើងអាចប្រើប្រាស់ sys tool យកមកគូអីយើងគូចឹងហើយយើងចុចវា space ណាពេលយើងចុច space យើងចង់ដាក់ទីតាំងខ្លែងណាហើយយើងអាចរួមវាវិញបានអូខេអរចុច space ជាប់អាចទីតាំងរបស់វាដាក់បានដូចថា move ទីតាំងរបស់វាអូខេចុច shift មកឲ្យស្មើអូខេអញ្ចឹងពេលយើងគ្រប់ tool ទាំងអស់នៅក្នុងនោះយើងអាចប្រើប្រាស់តតង shift control r shift ណាយើងអាចគូតតង layer tool ទាំងអស់ហ្នឹងណាអូខេឥឡូវយើងចាប់ផ្ដើមបន្ត tool របស់យើងមិញយើងយកឲ្យ tool នេះគឺជា tool សម្រាប់គូបង្កើតជា grid ណាជាកាឡាជា table ណាអូខេអូខេឥឡូវយើងចូល tool មួយទៀត polar grid tool អូខេតើតងការគូរៀងអញ្ចឹងណាអូខេឬក៏យើងអាចចុចគូវាអញ្ចឹងមកហើយយើងអាចចុចសិសឲ្យជាប់ណាវាឲ្យវារៀងអញ្ចឹងអូខេណាសិសណាយើងចុចសិសអានេះចំពោះយើងចុចសិសណាអូខេមួយទៀតយើងគូសចឹងហើយយើងចុច RC RC យើងដើម្បីព្រិចព្រមចំណុចទីតាំងរបស់វាវាថេអូខេទំហំរបស់វាប្រែប្រួលអូខេនេះយើងចុច RC ណាមួយទៀតយើងគូសចឹងហើយយើងចុច RC ហើយយើងចុច RC បានចឹងឧទាហរណ៍យើងគូសចឹងរៀងចឹងមួយហើយយើងចុច space ជាប់អូខេឥឡូវយើងចង់លើកវាដាក់ខ្លែងណាអូខេហើយយើងចង់វិរួមរបស់វាយើងចុចបន្ថែមទៅណាអូខេហើយចុច space អូខេយើងចុច space មកទីតាំងរបស់វាហើយចាប់ space ជាប់អូខេគូសមកចុច space ជាប់អូខេយើងគូសចឹងចុច rc មកអូខេចង់ឲ្យប៉ុណ្ណាអូខេជាងយាយប្រាប់ប្រាស់ tool ទាំងអស់ហ្នឹងណាអូខេចំពោះ tool យើងមិញវាមានច្រើនណាឥឡូវយើងចូល rectangle tool អូអូយើងមិញយើងសិក្សាដល់ tool នេះឥឡូវចូល rectangle tool របស់យើងណាអូខេនេះ rectangle tool របស់យើងនៅក្នុង toolbox របស់យើងអូខេឥឡូវយើងចុចវាចោលអូមកអញ្ចឹង tool នេះគឺជា tool មួយសម្រាប់គូរៀងជាជ្រុងណាអូខេហើយយកចាក់ពណ៌អូខេអូខេចឹងណាដូចក៏យើងអាចគូសវាចុចសិសឲ្យជាប់គូសវាមកចុចសិសណាសិសរៀងចឹងអូខេហើយយើងចុចសិសណាចុចសិសវារក្សារៀងរបស់វានៅបន្ទាត់នៅផ្នែកអូខេតែបើយើងចុច R វិញវារៀងចេះណា RC ណាអូខេយើងប្រើប្រាស់ RC យើងអាចចុចមកវារៀងចឹងណា rectangle អូខេអីក៏យើងគូសចឹងហើយយើងចុច space អូខេដាក់ឲ្យតាមចំណុចនេះទីខាងទូជាងជាងនិយាយប្រឡែងអាចគូសបន្ថែមណាអូខេចុច space ណាទំហំរបស់វា C គេណាអូខេជាងអាចបន្ថែមបន្ថយចំណុចហ្នឹងអូខេហើយចុចសិសឲ្យជាប់អឺចុច space អូខេហើយយើងប្រឡែងវាមកអូខេនេះការប្រើប្រាស់ rectangle tool ហើយនឹងបូកសំជាមួយនឹងយើងប្រើប្រាស់ shortcut key នៅលើ keyboard របស់យើងអូខេអញ្ចឹងយើងអាចដាក់ fill stroke ណា color stroke ទំហំប្រភេទជារបស់យើងអាចជ្រើសរើសនៅក្នុងនេះអូខេឬក៏ style ធ
ូមួយមួយនៅក្នុង option របស់វាមានច្រើនមាន capacity អីវាអញ្ចឹងណាអូខេយើងអាច select តាក់តងក្រុមនៃ color របស់យើងអូខេយើងអាចចុចមកវាចេញជាលក្ខណៈក្រុម color អូខេចឹងក្រុម color វាអាចសូបង្ហាញតាក់តងផ្ទាំង palette របស់យើងទាំងមូលដែរណាអូខេចំពោះ tool យើងបន្តទៀតនៅក្នុង tangle tool អូខេ round rectangle យើងគូមកយ៉ាងចេះណាអូខេតោះ tool នេះដូចគ្នានឹងដែរតែគាត់ថាតម្រង់រាងរបស់វាវាអត់កែងដូច rectangle tool របស់យើងទេ4ជ្រុងដែរណាអូខេellipse tool គឺជា tool មួយសម្រាប់គូពេលតាក់ទងនឹងបង្កើតជារង្វង់អូខេអូខ្ញុំតោះចុចវាអូខេចុចលើវាមកអូខេហ្នឹងហើយចឹងរាងជាពងកពើគឺយកមូលអីចឹងយើងអាចគូសវាមកណារាងចឹងហើយយើងអាចប្រើប្រាស់ key យើងដូច key យើងប្រើប្រាស់ tool ផ្សេងដែរណាអូខេចុច assist យើងមកអូខេនេះយើងចុច assist ជាប់អូខេ assist មកវាចេញចឹងនេះ assist យើងប្រើប្រាស់ assistអូខេខ្ញុំចុចវាលុបវិញ selection tool សិតយកវាដើម្បីលុបវាវិញអូខេចំពោះ polygon tool ណា tool មានជ្រុងច្រើនអូខេយាយគូសវារៀងចឹងមកយើងអាចប្រើប្រាស់គូសវាមកណាអូខេយើងយើងគូសចឹងហើយយើងប្រើ space មកmកណាទីតាំងចាប់ដាក់វាអូខេអីយើងអាចប្រើ click ទៅលើផ្ទាំង artboard យើងចង់បានផ្ទាំងវាប៉ុន្មានឧទាហរណ៍ថាធម្មតារបស់វាវាយក5ណាហើយយើងចង់បានប៉ុន្មាន10យើងវាយ10ចូលមកអូខេអញ្ចឹងវាចេញរៀងអញ្ចឹងណាតោះអញ្ចឹង tool គ្រប់ tool ទាំងអស់នៅក្នុង rectangle ឲ្យឧទាហរណ៍យើងចុចវាមកណាយើងចង់បានទំហំវាប៉ុណ្ណាយើងអាចវាចូលតម្លៃទំហំមកវាអូខេអូខេនេះវារៀងជាអញ្ចឹងតាមទំហំដែលយើងបានវាយនៅក្នុង option 2របស់យើងអូខេហើយចង្វិតរបស់វាអូខេអញ្ចឹង tool ទាំងអស់គឺវាយើងអាចវាយវាកំណត់តម្លៃរបស់វាបានអូខេនេះវាកំណត់ជ្រុងជ្រុងវាវាអាចអោយើងវាកំណត់ជ្រុងវាបានច្រើនអូខេតោះយើងចុច selection tool ខ្ញុំលុបវាខ្លះអូខេជាងចាប់តង star tool ណា star tool យើងចុចមកវាចេញរៀបការអញ្ចឹងណាអូខេរៀងណាមួយអូខេចុច assist មកឬក៏ចុច assist អូខេយើងចុច space ណាអូខេអញ្ចឹងយើងចុចលើផ្ទាំង artboard យើងអូខេចង់បានប្រមាណ star យើងចង់យកប្រមាណ point អូខេដូចថា8 point អូខេអញ្ចឹងវាចេញ8ណានេះរាប់លើឃើញ8អូខេអញ្ចឹងយើងអាចកំណត់វាបានត្រង់ចំណុចហ្នឹងណាដូចថាខ្ញុំដាក់20ពេលខ្ញុំវាចេញ20អូខេតោះជាពេលយើងចុចវាជាងវាតាក់ទងនឹងដូចគ្នាធូរមួយមួយតាក់ទងនៅលើផ្ទាំង option របស់វាមាន fear មាន color stroke ណាទំហំ stroke ណាប្រភេទបន្ទាត់របស់វាអូខេ style តាក់ទង capacity វាដូចគ្នាណាអូខេតាក់ទង tool flare tool អូខេឧទាហរណ៍ខ្ញុំ select ទៅលើ rectangle របស់យើងអូខេខ្ញុំយក star ធូរយើងគូសមកវាហៀងចឹងណាអូខេតើអញ្ចឹងបើសិនបើយើងដាក់នេះវាហៀងចេះណាតែបើយើងដាក់ទៅផ្ទាំងចេះវាចេញហៀងចេះណាអូខេទៀងខ្ញុំឲ្យវាធំបន្តិចមកអូខេ
chúng bây giờ cô viên lòng tiết ok nè thù và giữa ok như vậy chỉnh mà ok chính dương ai cầm nó tùm hôm vào vía tam tùm hôm dương chồng bán ok bây giờ chọn một tìm mối kia ban hủ biến tìm phí kia bán chồng đạch này nè thì hãy lên vào viên á ok chỉ bị ban hiện chẳng á ok cùng đoạn tiết ok cô viết chúng ta tìm mối lý lên nó viết ok chứ bị ban riêng chẳng tại dương cô tại môi chúng nói tới dương ban riêng miền chèn á ok ok lấy em cho lục vía chính ta tôn ca sẽ lấy sân thu bòi dương nhá là dương châu thù mùi tiết đẻ miên mùa thá hèn xò thù và dương đi ok lấy dương giờ bị pen pen xò thù ok chạy về phía ta sọt khách ấn nó ok pen xò dương ai chạy về phía pen xò mó thù cụ hiện chân đó nó ok vì sự điểm nâng pen này tao là pen dương cu dư cái lẹt ra dương bọt tại pen xóa dương cu viết cho drop hay ô vì mòn đó ok tốt chẳng vì viết copy thu xin thu xin xin như là thu vì thèn có dương hoặc cho chú click đó vì mình option tại chẳng bố pen xóa vì mình đó nè dương cu viết vì trên option thu xong rạp dương cầm nọt bảo vệ nhỉ chúng dương viết tiêm tia ở dương cho ra ra mai hướng cho ở chỗ phải ô viền hả ok tốt cho người ta hiện năng nhưng cô hướng về thắng được ở sự an trong trong và thay bên trên màu nhắc về trên màu chẳng ok vì hiện chẳng đó ok đó. Trong và thay về mất ok chứ như ai cu thì dương cu hái như ai cài prai vì bán ok cu vì chồng món thắng chậm lại chập đàn chậm lại nhớ oi mà thằng này phải ok tốt ok chứ như chép prai prai pencil thủ nè ok ủa tia dương prai thang cò nên giờ thu nó như một cụ nữa thế nhé ok viết trên hiện chẳng đó ok chẳng ta tông thu xin xin ta tông ca cú ấy dương trong và thêm chủ lịch nam mua với ai cú viên mất ok toán ok và sao dương đã chóp đi up chóp ban chủ lịch nhé ok cho như cú viên đại đòi là vì mất việc là về thèm ok chấm buông rồi thu nực nồng pen so thu dương đá hay là smooth thu chân ủi tia dương cụ pen so nó hiện chân nè hiện cái lẹ ấy chân mất ok chứ như vậy dương vô smooth thu vô mặt cụ mò dương chân mất chứ thu vô prep rùa ok prep rùa tam vậy dương cụ nó ok nè vì prep rùa thơ chùm lạch rồi bọt bao dương nắng oi tay chưa chùm lạch bởi lìa ok cụ viêm á ok chứ vì miền tồn tí cái prep riêng bao dương ok chạp việt đạo với chân smooth nó xâm đạp bê là dương cư nó về cho ngôi cài prai hiện nó ngôi vì rù rù vượt khó prai bì tùm rộng đam nà môi dạy cư viêm hơn á ok ok chân bố y la sơ xâm đạp lục ní
tool របស់យើង path eraser សម្រាប់លុប path អូខេលុបវាមកអូខេលុបឧទាហរណ៍ខ្ញុំចង់លុបចំណុចហ្នឹងមកដល់ចំណុចនេះអូខេខ្ញុំវាលុបឧទាហរណ៍ថាខ្ញុំយកនេះមកគូអូខេអញ្ចឹងខ្ញុំចង់លុបOkay. នេះវាលុបអញ្ចឹងវាលុបពេលដែលយើងប្រើប្រាស់ចំណុច point ណាចុចត្រង់ចំណុច point វានឹងលុបណាអូខេអញ្ចឹងការប្រើប្រាស់ហើយ tool របស់យើងសុទ្ធតែ tool មួយមួយសុទ្ធតែមានប្រយោជន៍ណាអូខេអញ្ចឹង drawing tool របស់យើងនេះគឺមាន tool ទាំងអស់ហ្នឹងមាន pen មាន line settlement អូខេ rectangle pencil ហើយនឹងប្រើ pencil grid tool របស់យើងអូខេអញ្ចឹងការសិក្សាពី drawing tool របស់យើងគឺយើងបានយល់ហើយណាអូខេតោះ